Bang! ខ្សែជីវិតខ្ញុំរស់នៅសាច់ឆ្ងាយអំពីប្អូនចំតែងតែមានការនឹករលឹកទៅដល់ប្អូនគ្រប់វិនាទីនេះដង្ហើមចិញ្ចោររបស់ខ្ញុំជានិច្ចវោវងដួងចិត្តបងអើយតើពេលនេះអូនហើយណាទៅអូនលឺនៅសំឡេងបងស្រែកដង្ហើមហៅអូនដែរទេបងនឹកអូនណាអូន បាទសូមជាអូនបានឆ្លើយតបជាមួយនឹងបងផងក្រាន់ត្រៃយេ
ចាំថ្ងៃខែហើយតែបងប្រត់ជីវិតបងរស់នៅសានជួចចត់ប្រុសគ្មានកំណត់ពេលណាដែលបានជួបវិញពេលនេះបើអូនបានលឺសំឡេងបងបំពង់តែស្រែកប្រាប់ដល់ដល់ហើយហើយរកអូនឆ្លើយតបណាពេលពឹងតែបាត់ស្ងាត់នៅគ្មានលឺសូរសំឡេងអ្វីទាំងអស់ ពេលខ្ញុំបានសម្រេចចិត្តថាអស់អស់លោកបបមុខមិនមន្ត្រីនៅក្នុងវិទ្យាស្ថានលោកបានស្ថាបនានៅសាលាសំណាក់មួយដែលមានរូបរាងដ៏ស្អាតអមប្រណិតមិនតែប៉ុណ្ណោះទេខ្ញុំក៏បានរកវិចិត្រករដៃឯងដ៏ស្អាតចំណាន បានមកគូក្បួនបាច់រចនានៅទីនេះមិនតែប៉ុណ្ណោះទេខ្ញុំក៏បានដាក់រៀបបញ្ជាឲ្យលោកបានសរសេរនៅជីវប្រវត្តិនៃខ្សែជីវិតពិតរបស់ខ្ញុំហើយខ្ញុំតែងតែសង្ឃឹមជឿជាក់ថារូបសំណាកអស់ទាំងនេះនិងអក្សរា ការដោះស្រាយជីវិតពិតរបស់ខ្ញុំថ្ងៃណាមួយបើសិនជាប្អូនប្រុសរបស់ខ្ញុំគេនៅរស់រឿងនេះប្រកាសជាលេចឮទៅដល់ប្អូនប្រុសរបស់ខ្ញុំមិនខានអស់ទេវតាសូមលោកជួយពំនាំនៅពាក្យទាំងអស់នេះទៅដល់អនុត្រារបស់ខ្ញុំផងណាហើយខ្ញុំគិតថា នឹងធ្វើដំណើរទៅខាងនោះទៀតចង់ដឹងថាតើសាលាសំណាក់ដែលខ្ញុំផ្ដល់ឲ្យអស់លោកសពមុខមិនមន្ត្រីស្ថាបនានោះតើបានយ៉ាងណាហើយណៃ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 ណ
Con này nè,
Thank you.
ព្រះមន្តនឹងប្រៃប្រសាលេតាវជ្រោះជ្រងចលងដងព្រៃមានខ្ជុះសង្គ្រាយយ៉ាងសហាយព្រៃផ្សៃពីបានបកបាក់យើងឲ្យប្រះប្រះអំពីគ្នាអូនវេទនីចិត្តយ៉ាងណាអូនដឹងទីថាបងរកអូនគ្រប់ច្រងអហៈជ្រោះជ្រងចលងដងព្រៃទាំងណៃបងសើបសួរអស់ហើយតែមិនឃើញនឹងទទួលដំណឹងសោះឥឡូវអូនឆ្លែកឆ្លាំងអូនធ្លាប់រស់នៅទីប្រាំងប្រាសាទធ្លាប់តែរស់នៅព្រះបរមរាជវាំងមានភីលៀងស្រីស្នំបំរើកលវៃជាធម្មតាឥឡូវអូនមកដេកដួលបែបសាលាសំណាក់មិនបានទេខ្ញុំត្រូវទៅជួយនាងគឺរវីអូនអង្គរកណាស់ទៅអូន អូនមិនដឹងថាផ្លូវចិត្តបងនេះពិបាកយ៉ាងណាទេពេលដែលបងបាត់អូនទៅឆ្ងាយអំពីបងនោះបងតែងតែលើកដៃបងស្រន់ដល់ព្រះជាម្ចាស់សូមឲ្យលោកបានរុញច្រានខ្សែជីវិតអូនឲ្យមកជួបនឹងបងអូនឃើញទេសូមបីដែរតែសម្រាប់សាលាសំណាក់នេះក៏បងខិតខំប្រឹងប្រែងស្ថាបនាក៏ដើម្បីតែអូនដែរឥឡូវយើងជួបគ្នាវិញហើយក្រោកឡើងមកអូន ខ្ញុំនឹកមេត្តាបញ្ញាខេតយើងមកប្រហារជីវិតបានគុណមេត្តាជួយយើងតែប្អូនមានមហាសីឈ្មោះថានាងគេរវីគេរវីអូន
nè cứ chơi sô vong xong mình mới đi mà bắt bong nè ôn nè mình chạy bong nhưng mình chạy xong ra thoại bằng con chia ca phá xa nè ban ngày thà niên cứ chia kèm hai xây rồi bà ôn hai mẹ tiên ra hai ô xong đạch bà điểm chất thân nô đi thân nô đi ហើយថាបើកណាបងមកធ្វើដំណើរជាងចូលមហានគរទៅយើងអូនអូនមិនគួរធ្វើដំណើរទេអូនដឹងទីថានៅពេលដែលបងចាក់ចេញអំពីប្រះបរមរាជឋានបានមកដល់ពាក់កណាព្រៃប្រជាលេតាវងគ្រូចង្រៃភ័យអាសន្នអន់ក្របាត់ធ្លាក់មកលើបងជាមួយនឹងសវណ្ណគិរីវីមិនមែនហើយមិនចាក់បងមានប្រត់អំពីបងកណាព្រៃថ្មត់អូនអត់អីទេធ្វើដំណើរមកខ្ញុំមិនចេះមិនអីទេ អនុត្រោនេះគឺជាវងសំដេចបារីមរបស់បងណាអូនណាអើគឺម្ចាស់បងរបស់បងឯងប្រហើយណែហួយម្ចាស់បងខ្ញុំម្ចាស់សំក្រាត់ថ្វាយបង្គំជាការប្រសាទណាអនុត្រោអំបាញ់មិញបងលឺសូនណែអនុត្រោចោចាជាមួយនឹងណែនាងខាងនេះហួយអប់រាប់រងហាក់បីដូចជាណែយ៉ាងម៉េចអាកែមហែសៃយ៉ាងម៉េចហ៎ มันแม่นแน่ๆอาเกียมหาไสเด้คือปดัยประปนปดัยประปนจังมาแน่ตาอนัตตรานั้นมีประปนปีอึ้งจังเด้มีมหาไสปีเจ้าบองอ๋อปทูหายเอ้ยหัวคลวนมีแต่ 1 บ้องรอแต่ประปนมวยนึงเกมันตอดมาในหลายพองแน่สมัยเรียมยังบ่ได้ก็มีปริหารใดยังนะให้ตู้ประมงกุมจิขิมเนี่ยสบายหารใดนะนี่ลอมนําประเนตราตึกประเนตราเฮานะสมัยเรียมประเนตราอังเตมะจ๊ะบ้องตู้ประมงกุมสู้ม่องหายตัดนูใจประมาณมาปนาสิบ่ตู้ประมงกุมนะอนัตตราทําเอ้ยอนัตตรามีแปรบรรทุลม่องเตะหนูมื้อ นี่คิดดูระบบខ្ញុំណាខ្ញុំចំណាំយ៉ាងច្បាស់នេះអញ្ចឹងបានន័យថារបរនេះជាបងអូនត្រូវហើយនៅពេលដែលខ្ញុំផ្ទុំជាមួយសវណ្ណគិរីវីពាក្យកណាប្រៃគឺមិនដឹងអ្នកណាទេយកបាត់ធ្នូយកធ្នូនេះចាក់ចេញរត់តែខ្ញុំបោតាំងក្នុងសត្រូវកងកបានអញ្ចឹងហើយធ្វើឲ្យខ្ញុំប្រប្រាស់គ្នានៅក្នុងទីប្រហោឋានហ្នឹងចាក់បងអត់មែនហើយនិយាយអញ្ចឹងធ្នូនេះបានន័យថាជារបស់អូន អញ្ចឹងបងប្រាប់អូនថាធ្នូនេះមិនមែនបងជាអ្នកតែងនៅឯណានោះទេតាមការពិតណែអស់លោកសពមុតមុខមិនមន្ត្រីនៅក្នុងបរមរាជឋានរបស់បងហ្នឹងបានណែទៅតែងអំពីឈ្មោះម្នាក់រួចទៅក៏បានយកមកណែប្រគល់ឲ្យបងបងស្រឡាញ់ណាស់បងថែណាស់ឃើញទេសូម្បីតែបងទៅណាក៏បងមិនដែរទុកចោលដែរបងតែងតែកាន់ជាន់ក្នុងដៃជានិច្ចឥឡូវបើសិនជារបស់នេះអូនថាជារបស់អូនហើយ มันไอ้เด้บ่สกัดจุนอ่อนไว้นะอ่อนนะสมเด็จพระเรียมธนูนี่คือลูกตาพระมหาอมรีสัยลูกจ้องได้ខ្ញុំធ្នូនេះហើយដែលខ្ញុំធ្វើសឹកសង្គ្រាមឈ្នះពពួកអាសោមានទាំងឡាយបានរំដោះសវណ្ណគិរីវីព្រមទាំងអ្នកជួយសង្គ្រោះណែមកុដទេវីអំពីកញ្ញាមហាសោមានណាជាការប្រសើរណាអញ្ចឹងបានន័យថាមិនធម្មតាទេមហិទ្ធិឫទ្ធិធ្នូជ័យនេះ អញ្ចឹងទេអូនត្រូវថែរក្សាឲ្យបានល្អជួយបាត់បងអំពីដៃទៀតទៅឬទេសម្ដេចព្រះរៀមទូបង្គំជិះខ្ញុំដឹងហើយមហាសេដ្ឋីទាំងពីរព្រះបងព្រះមិនទេឥឡូវបងសប្បាយក្នុងហារតីណាស់ហើយបងមានប្រិយច្បិតត្រាអំបាញ់មិញកំពុងតែជជែកជាមួយនឹងនរណាម្នាក់ព្រះរៀមខ្ញុំម្ចាស់ធម្មទេតាមតាមបាត់បងគ្នាមកមានរិយច្បិតអញ្ចឹងតើបាត់
ឲ្យបានតាប់តរោខ្ញុំម្ចាស់ហើយមិនមែនអាណៃត្រាវសំដេចបរិយបើអូនមានណែប្រពន្ធពីរអញ្ចឹងចែកឆ្លោះគ្នាទេហីអត់អីទេគេចែកពេលវេលាគ្នាម៉ែអត់ម៉ែអូចែកចែកពេលវេលាគ្នាទៀតជាការប្រសាណាស់ណ៎ណ៎គេស្រឡាញ់គ្នាណាជាការប្រប្រែងណាស់ចេះស្រឡាញ់គ្នាអញ្ចឹងនេះបើសិនជាបងបានប្រពន្ធពីរអូនអញ្ចឹងមិនថាបងសុខចិត្តយ៉ាងណាទេចាំខ្ញុំអត់គិតអីមាននិស័យកុំតែជួបតែក្រាបទៅតែអត់តាន់មានស្រីណាគេមកឃើញបងផងហ្នឹងមាននារីស្អាតច្រើនណាស់កូនអង្គការមហាមន្ត្រីកហិបប្តីក៏មានច្រើនមិនអីទេចាំខ្ញុំជួយបងឯងណាអរគុណខ្លាំងណាស់ណាត្រាអូនឥឡូវចេះអូនបានជួបបងវិញហើយថ្ងៃនេះបងក៏សូមនិយាយប្រាប់អូនថាជាច្រើនថ្ងៃខែបានកន្លងផុតទៅនេះអូនហើយតែបងក៏បានឃ្លាតចាកឆ្ងាយអំពីទឹកដីបរិយនគរបងហាក់បីដូចជាមានការនឹកទៅដល់ប្រមេដាប្របីដាខ្លាំងណាស់មិនដឹងថាពេលនេះព្រះអង្គសុខទុក្ខយ៉ាងណានោះទេបងសម្រេចចិត្តថាចង់ធ្វើដំណើរដើម្បីទៅនៅបង្គំគាត់ប្រមេដាប្របីដានៅមហានគររបស់យើងតើអូនមានបន្ទូលយ៉ាងណាដែរទៅសម្ដេចព្រះរាមទូបង្គំជាខ្ញុំចាកចេញអំពីប្របីដាភូសារាជសូមយាងសវណ្ណគិរីមកក៏បំណងពងប្រាថ្នាអ្នកចង់មករស់ស្វាស្វែងសម្ដេចព្រះរាមព្រមទាំងព្រះមេដាឯលើអញ្ចេះទូប្រាប់បង្គំជាខ្ញុំនឹកឃើញហើយថានឹងរៀបចំកងពលសេនាទាំងឡាយតតាំងចូលមហានគរជួបព្រះបិតាបើកាលណាយើងទៅចឹងមិនមានការកងតបទេនោះព្រះបិតាច្បាស់ជាមិនតតឃើញអំពីសច្ចធម៌និងយុត្តិធម៌ទេជាការពិតណាស់អនុត្រាអូនអញ្ចឹងទេអូនឆាប់រៀបចំទៅរៀបចំជាក្បួនឲ្យបានច្រើនមានកម្លាំងច្រើនកាលណាកាន់តែល្អដើម្បីបញ្ជាឲ្យឃើញការពិតថាយើងជាមនុស្សល្អទេមិនមែនជាមនុស្សអាក្រក់ទេណាអូនណាជាការប្រសាណាស់អញ្ចឹងសូមស្រែកយាងទៅតែម្ដងទៅហីមិនជាអូនតែឯងគ្នាខ្លាំងណាស់តើនោះមិនបើឯងចំណែនណាចំណែនណាមិនទ្រាំទៅគូថ្ងៃណាមួយបងមានដូចអូនឯងដែរទេសម្ដេចព្រាមស្រែកយាងបងអត់ទៅពីទេតែមោះទេភ្លៀងទាំងអស់គ្នាប្រកលែងគួសមអបអរប្រគល់ព្រះមហាសិទ្ធិស្វាមីអង្គណាព្រះអង្គដាច់ប្រតិដេញវឹកខ្ញុំម្ចាស់អញ្ចាចេញពីព្រះនគរយ៉ាងនេះសោះតើខ្ញុំម្ចាស់ទៅដល់ទីណាទៅអស់ហើយរកកន្លែងគួសមណា
ើញស្វាមីអូនមានរឿងអ្វីបានជាទឹកប្រទេសសពតស្ពូនយ៉ាងនេះថាមានព្រះសវណ្ណអីមកខ្ញុំចាស់អត់មានរឿងអ្វីទេក្រាបទូលបើអត់មានរឿងអ្វីនោះមិនបានជាណែម្ចាស់បងបងហោទឹកនេះប្រាប់ធ្វើអីគុំលាក់នឹងបងណែម្ចាស់អូនតាមការពិតម្ចាស់បងរឿងតែអស់ស្រវាំងភ្នែកតែបោទឹកមេត្រាយ៉ាងនេះណាម្ចាស់អូនអញ្ចឹងតែប្រហែលព្រះស្វាមីអញ្ចឹងម៉េចថ្ងៃនេះបងមានអារម្មណ៍ចម្លែកខុសផ្លែអំពីធម្មតាចេះតែញាក់តបភ្នែកមិនដឹងជាមានរឿងហេតុអ្វីទាល់តែសោះសូមក្រាបថ្វាយបង្គំព្រះអង្គដល់ហើយអស់លោកមន្ត្រីទាំងអស់គ្នាតើមានរឿងអ្វីចុះមកគាត់យ៉ាងណាក្រាបទូលព្រះអង្គថ្ងៃនេះទូព្រះបង្គំបានឃើញថាមានកងទ័ពព្រមទាំងចំណោះនគរផ្សេងផ្សេងលើកទ័ពចូលមកនគររបស់យើងហើយក្រាបទូលចុះអ្នកណាខានធំយ៉ាងនេះព្រមទាំងផ្ញើព្រះរាជសារផងក្រាបទូលឯងក៏មានរឿងយ៉ាងនេះទៅវិញព្រះអង្គចង់ជាប្រហើនមែនទូព្រះបង្គំព្រះនាមវរវងសូមផ្ញើព្រះរាជសារអត់មានដែរយើងទៅហើយប៉ុន្មានណៃព្រះស្វាមីហេតុអីក៏យើងបញ្ជាហើយឲ្យគេយកទៅប្រហារជីវិតឡើមហុំនៅរួចយ៉ាងនេះប៉ុន្មានណៃព្រះស្វាមីតែយើងទៅណាទៅកំជាតាមធម្មមិនខ្លាញ់អ្នកខ្លួនណាស់ស្អីសូនវងចង់រាយាមិនណាយហ៊ានប្រមាថចេស្តាចង់ជាថ្នាក់ធម្មថ្នាក់ធម្មឯងពេលត្រាយាមិនខ្លាចខ្លួនស្អីឯងសូនវងប្រមាថចេស្តាចង់ជាភ្លីភ្លាងក្នុងឯងពីតាមារាមកស្អីជំនមៀងហាមិនណាយមកព្រោះបានតែទីនេះអ្នកនឹកលំខំហ៊ានដោះលែងហើយវាទាំងពីរមកប្រជែងចង់សើយរីកបាឡងនេះតែឲ្យព្រះស្វាមីបើសិនជាដឹងថាណូណាម្នាក់ដោះលែងទាំងពីរណានោះឲ្យចូលមកក្នុងព្រះរាជវាំងសូមព្រះស្វាមីកាត់ក្បាលវាចាតាព្រះផងម្ចាស់ម្ចាស់អើយសូមម្ចាស់ខ្ញុំមានសវណ្ណីយ៉ាងនេះអីគឺបុត្រាទាំងពីរគឺជាបុត្ររបស់ខ្ញុំម្ចាស់បើរបស់ម្ចាស់មកឲ្យចាំម្ចាស់ព្រះស្វាមីសូមរងលើកលែងទៅផងទៅក្រាបទូលបងដឹងហាប្រតិយរបស់ម្ចាស់អូនត្រង់អណិតរាជបុត្ររបស់អូនក៏ប៉ុន្តែវាប្រមាថចេស្តារបស់បងវាចង់បានរាជបល្ល័ង្ក
ចាណាប្រងរឹកច្បាប់ទៅស្រេចយើងចូលព្រះនគរវិញហើយក្រាបទូលប្រាប់បិតាមេតាប្រពន្ធសុំអស់ហើយក្រោកឡើងបុត្រមេតាមេតានៃបិតារបស់បុត្របុត្រមកទាន់ជាការល្អប្រពៃនេះហើយលើនេះអាសូវងវាចង់បានទឹកដីបរិយនគររបស់យើងចង់ឡើងក្រុងរាជសម្បត្តិអធិនេះដូច្នេះរឿងអធិនេះមានតែបុត្រអង្គត់ដែលចិញ្ចទៅកំចាត់វាឲ្យផុតព្រះបិតាទុកចិត្តលើទូព្រះរបស់ចុះពេលនេះទូព្រះកុំបានរៀនមុនវិជាការខ្លាចជាឆ្អឹងដាច់បែកគាត់អស់ទៅហើយមានណាណាហ៊ានជាមួយទូព្រះបង្គំបានទេព្រះបិតាអូព្រះស្វាមីបាច់ចឹងទីអស់លោកមន្ត្រីទាំងគ្នាកាលណាតម្លៃពិសេសហាប់រៀបជាក្បួនទ័ពចាញ់តែធ្វើសឹកសង្គ្រាមភ្លាមទទួលព្រះរាជាក្រាបទូលសូមអញ្ជើញអលុបទៅជាមួយនឹងយើងស្ដេចយាងក្រាបទូលព្រះបិតាសូមស្ដេចយាងក្រាបទូលឡោហាប់ចេញដំណើរទៅសូរវងសូរវងបងបងបងមិត្តាតាប៉ុណ្ណាបាត់បាត់ផ្ញើព្រះសាមកយ៉ាងនេះទៅវិញបាត់អើយចែកចែកពេលវេលាគ្នាទៀតជាការប្រសើរណាណ៎ទៀតស្រឡាញ់គ្នាណា
ជាការប្រពៃណាស់ចេះស្រឡាញ់គ្នាអញ្ចឹងនេះបើសិនជាបងបានប្រពន្ធពីរឿងអូនចាំនៅថាបងសុខសบายចិត្តយ៉ាងណាទេចាំខ្ញុំអរគុណហើយមាននិស័យកុំតែជួបតែក្រាបទៅតែអត់តមានស្រីណាគេមកឃើញបងផងហ្នឹងមាននិស័យស្អាតច្រើនណាស់កូនអុកញ៉ាមហាមន្ត្រីក៏ហាប់ប្តីក៏មានច្រើនមិនអីទេចាំខ្ញុំជួយបងឯងណាអរគុណខ្លាំងណាស់ណាស់ត្រាអូនឯងឡើងចេះអូនបានជួបបងវិញហើយ ថ្ងៃនេះបងក៏សូមនិយាយប្រាប់អូនថាជាច្រើនថ្ងៃខែបានកន្លងផុតទៅនេះអូនហើយនៅបងក៏បានឃ្លាតចាកឆ្ងាយអំពីទឹកដីបរិយនគរបងហាក់បីដូចជាមានការនឹកទៅដល់ប្រមាតដាប្របៃដាខ្លាំងណាស់មិនដឹងថាពេលនេះព្រះអង្គសុខទុកយ៉ាងណានោះទេបងសម្រេចចិត្តថាចង់ធ្វើដំណើរដើម្បីទៅនៅបង្គំគាត់ប្រមាតដាប្របៃដានៅមហានគររបស់យើង តើអមមន្ទូលយ៉ាងណាដែរទៅសម្ដេចព្រះរាមទូបង្គំជិះខ្ញុំចាក់ចេញអំពីប្របីតាភូសារាជសូមយាងសវណ្ណគិរីមកក៏បំណងផងប្រាថ្នាអ្នកចង់មករើសស្វះស្វែងសម្ដេចព្រះរាមព្រមទាំងប្រមិតតាឥឡូវអញ្ចេះទូប្របង្គំជិះខ្ញុំនឹកឃើញហើយថានឹងរៀបចំកងពលសេនាទាំងឡាយតតាំងចូលមហានគរជួបប្របីតាបើកាលណាយើងទៅចឹងមិនមានការកងតបទេនោះ ប្របីតាច្បាស់ជាមិនតតឃើញអំពីសច្ចធម៌នឹងយុត្តិធម៌ទេជាការពិតណាស់អានោះត្រាអូនអញ្ចឹងទេអូនឆាប់រៀបចំទៅរៀបចំជាក្បួនឲ្យបានច្រើនមានកម្លាំងច្រើនកាលណាកាន់តែល្អដើម្បីបញ្ជាឲ្យឃើញការពិតថាយើងជាមនុស្សល្អទេមិនមែនជាមនុស្សអាក្រក់ទេណាអូនណាជាការប្រសាណាស់អញ្ចឹងសូមស្រែកយាមទៅតែម្ដងទៅហ៎មិនជាអូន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 មិ
lúc phí tí cho ta môn thế. ខ្ញុំម្ចាស់អត់មានរឿងអ្វីទេក្រាបទូលអត់មានរឿងអ្វីនោះម៉េចបានជានេះម្ចាស់បង
บังฮอตั้งแต่พระเถื่อไอ้ละกุมแดงนางบองไหนมาจ่าออนตามกาเปิดมาจ่าบองเรื่องแต่ระวังแผนเตี้ยพองตั้งแต่ตราอย่างนี้นะมาจ่าออนจังแต่ประหารเปรี้ยสามัยจังไหมไงนี่บองมีอารมณ์จำไรข้อแพร่อันปีทอมาได้เจ๊แต่เนี้ยแต่บอกในมันต้องจีนี่เรื่องแพร่แต่ไว้ตอนแต่สักส่งกราบสบายบังก้มเรียงรอให้อ้อนลูกมันใจอย่างอ่ะคนนี้แต่มีเรื่องเอาไว้จมก็ยังไงเนี่ยกราบตูนเรียงทั้งไงเนี่ยตูเปรียบบังก้มบานเคืองถ้ามีกองตัวพร้อมเตียงจำนวนตะโกเซ็งเซ็งเลือกตัวโจรมันตะโกเราเยอะให้กราบตูจนไหนนะทางทอมอย่างนี้พร้อมเตียงปัญญาบริจสาพร้อมกราบตูจ้องจะประเฮินแม่นตู้ประบังกรมประเนียมวอบงศพญาปริจสาทำไมได้อังกราตาเจสดายังไปให้ปันไม้ไม้เพื่อนสามัยแอนไอ้ก็ยังบัญชีให้เอาขี้จกเตะประหารชีวิตลามห้องในรู้อย่างนี้ปันไม้ไม้เพื่อนสามัยไปยังจะยังไงไปคำเทียนน้ำทองแม่มันคลางแง่กลุ่นหนักใสโซนบนจังไรยาไม่ได้เฮียนพ่อมาเจสดาเป็นจงมาทำลายเชิญค่ะออยออมลูกปักมกเมินมนตรีนักน้องบุญวิญญาทานลูกมาสถาปนาเงินสนาสนักมุ่ยได้เมินลูกเรียนน้องสายโอประนักมันตายปนอสาวชมต่อบานโรควิจตะโกได้ไอดอสแฟนจงนาบานมกดูกระบบไปรัชนาหนึ่งตีนี้มันตายปนอสาวตีชมต่อบานดักริกบัญชีออยลุกบานสอเซนเนจีวะประวัติเด็กใส่ชีวิตปัดระบบชมให้ชมใต้ใต้สังคมเชื่อเจ้าท่ารูปสำนักออกแต่งนี้นึกอักราจะดักใส่เป็นปัดระบบชมไงนามวยบาสันจิบองประระบบชมเกณฑ์รูปเรื่องนี้ประกาศจะเล็กลื้อแต่ดอกองประระบบชมมันขาดเตวดาส้มลูกช่วยปอมนอนนึงเปียแต่งอ่อนนี่ตัดดอกอนุตรารบกชมพองตาเฮยชมกระทาดังทั่วดำนาตะคางดอกเตี้ยจองดังทาตาสาราสำนักแดกชมดอลอ้อยอ่อนลูกสอบหมกเมินมันไตรสถาปนานุตาบานอย่างนาเฮยไปเลยตาโกนา
Come on, my love.
Oh!
Vô vùng Sư Lai Tà Điêm
มองจบอ่อนไม่ห่างโบวงตื้อบังคุงยึกยมนักบังนะบองก็นึกอ่อนคลังแน่ได้บองนั่งเตถาครบดังห้ามยิงจอลก็ตื้อบังคุงยึกยมไอ้ตะนักบักยอบบองตะยอบชมนักนักเปรย์ประสาต้องไอ้ตื้อบังคุงยึกยมบังเบยเต้มในไอ้บองดังตีบองไทยนาមិនចាំបងទៅណាស្វាមីអណិត្រាអូនអូនមិនដឹងថាផ្លូវចិត្តបងនេះពិបាកយ៉ាងណាទេពេលដែលបងបាត់អូនទៅឆ្ងាយអំពីបងនោះបងតែងតែលើកដៃបន់ស្រន់ដល់ព្រះជាម្ចាស់សូមឲ្យលោកបានរុញច្រានខ្សែជីវិតអូនឲ្យមកជួបនឹងបងអូនឃើញទេសូមបែកដែរតែសម្រាប់សាលាសំណាក់នេះក៏បងខិតខំប្រឹងប្រែងស្ថាបនាក៏ដើម្បីតែអូនដែរឥឡូវយើងជួបគ្នាវិញហើយក្រោកឡើងមកអូនសំដេចមេរៀមខ្ញុំនឹកមេត្តានឹកមេត្តាបិជាខិតយកយើងមកប្រហារជីវិតបានគុណមេត្តាជួយយើងតែអូនមានមហាសីឈ្មោះថានាងគេរវីគេរវីអូននេះគឺជាសូវងសំលឹកមរៀមរបស់បងណាអូនណាម្ចាស់បងខ្ញុំម្ចាស់សូមក្រោកថ្វាយបង្គំជាការប្រសើរណាបានន័យថានាងគឺជាអគ្គមហេសីរបស់អូនហើយមែនទេព្រះហើយអស់សំដេចមរៀមចិត្តធ្នូនេះធ្នូនេះសំលឹកអ្នកណាតែព្រះអង្គអ្នកជាសំឡេងម្ចាស់បងព្រះស្វាមីអស់មកចាស់ជីវិតអូនអើយព្រះស្វាមីណែណាតាព្រះស្វាមីតែជាសំឡេងណែណាទេម្ចាស់បងព្រះស្វាមីចាំវិញបងព្រះស្វាមីចាំវិញអូនម្ចាស់បងខ្ញុំមិនចង់ដល់ម្ចាស់បងនៅស្រាប់ទៅម្ចាស់បងគឺចាំដែរព្រះស្វាមីខ្ញុំមិនចង់មកព្រះអង្គខ្លាំងពេកខ្ញុំមិនចង់លាព្រះបិតាប្រាប់អូនហើយថាបើកាលណាបងមិនធ្វើដំណើរយើងចូលមហានគរទៅយើងអូនអូនមិនគួរធ្វើដំណើរទេអូនដឹងទីថានៅពេលដែលបងចាក់ចេញអំពីព្រះបរមរាជឋានបានមកដល់ពាក់កណ្ដាលព្រៃប្រជាលេតាវងគ្រោះចង្រៃភ័យអាសន្នអន់ក្របាត់ធ្លាក់មកលើបងជាមួយនឹងសវណ្ណគិរីវីមិនមែនហើយមិនចាក់បងលៀងប្រត់អំពីបងកណ្ដាលព្រៃថ្មត់ចឹងហើយហើយអបងសោកការជាទីបំផុតអត់អត់អីទេធ្វើដំណើរមកខ្ញុំម្ចាស់មិនអីទេតែអត់ក្រៅនេះគឺជាវរបងសម្ដេចបារីមរបស់បងណាអូនណាអើគឺម្ចាស់បងរបស់បងហ៎ប្រហើយណែរួចម្ចាស់បងខ្ញុំម្ចាស់សំក្រាត់ថ្វាយបង្គំជាការប្រសាទអត់ក្រៅអំបាញ់មិញបងឮសូនណែអត់ត្រៃចរចាជាមួយនឹងណែនាងខាងនេះអួយអត់ប្រាប់ប្រងហាក់បីដូចជាណែយ៉ាងម៉េចអាគមហាសៃយ៉ាងម៉េចហ៎មិនមែនណ៎ណ៎អាគមហាសៃទេគឺប្តីប្រពន្ធប្តីប្រពន្ធចាំមកណ៎ថាអណត្រានោះមានប្រពន្ធពីរអញ្ចឹងហ៎មានមហាសៃពីរមិនចាក់បងអូពធោហើយអីរត់ខ្លួនមានតែមួយទេហើយតែគេយកប្រពន្ធដល់ពីរហ៎សាទណ៎ណ៎ចិត្តមុនសាងអំពើល្អអូធ្វើអំពើល្អទៅបានប្រពន្ធពីរអញ្ចឹងហ៎ហ្នឹងហើយខំធ្វើទៅល្អក៏ទៅអូនមានវាសនាណាអាភ័ព្ភតែបងបងរត់តែប្រពន្ធមួយនឹងគេមិនទាន់បាននៅឡើយផងណែសម្ដេចរៀមយ៉ាងម៉េចទៅក៏មានព្រឹកហារតីយ៉ាងណាហើយទូប្រមង្គមជួយខ្ញុំអ្នកសបាយហារតីណាលីឡំនឹងប្រណិត្រាទឹកប្រណិត្រាហើយណែសម្ដេចរៀមប្រភពដល់ព្រះអង្គទេម្ចាស់បងទូប្រមង្គមសួរម្ដងហើយតើនោះចេញប្រមាណមកណាទូបាត់ទៅប្រមង្គមណាអានោះត្រាថាម៉េចអត់ត្រានមានព្រះបន្ទូលម្ដងទៀតមកមើលនេះជាធ្នូរបស់ខ្ញុំណាខ្ញុំចំណាំយ៉ាងច្បាស់នេះអញ្ចឹងបានន័យថារបរនេះជារបស់អូនត្រេះហើយនៅពេលដែលខ្ញុំផ្ទុកជាមួយសវណ្ណគិរីវីពាកណាប្រៃគឺមិនដឹងអ្នកណាទេយកបាត់ធ្នូយកធ្នូនេះច
ខ្ញុំតតាំងក្នុងស្រ្តីកងបានអញ្ចឹងហើយធ្វើឲ្យខ្ញុំប្រាប់ប្រាស់គ្នានៅក្នុងទីរហោឋានហ្នឹងម្ចាស់បងអូនិយាយអញ្ចឹងធ្នូនេះបានន័យថាជារបស់អូនអញ្ចឹងបងប្រាប់អូនថាធ្នូនេះមិនមែនបងជាអ្នកទិញនៅឯណានោះទេតាមការពិតណែអស់លោកសពមុតមុខមិនមន្ត្រីនៅក្នុងបរមរាជឋានរបស់បងហ្នឹងបានអ្នកទៅទិញអំពីឈ្មោះម្នាក់ ហួយទៅក៏បានយកមកដែរបុគ្គលឯបងសម្លាញ់ណាបងថែណាឃើញទេសម្រាប់តែបងទៅណាក៏បងមិនដែរទុកចោលដែរបងតែងតែកាន់ជន់ក្នុងដៃជនិតឥឡូវបើសិនជារបស់នេះអូនថាជារបស់អូនហើយមិនអីទេបងសុខចិត្តជូនឲ្យអូនវិញណាអូនណាសំដេចព្រះរាមនោះគឺលោកតាប្រមហាមនីសីលោកចងដៃខ្ញុំធ្នូនេះហើយដែលខ្ញុំធ្វើសឹកសង្គ្រាមឈ្នះពពួកអាសោមានទាំងឡាយបានរំដោះសវណ្ណទីរវីព្រមទាំងអ្នកជួយសង្គ្រោះ ແລະមកកត់ទេវីអំពីកញ្ញាមហាសោមីណាជាការប្រសើរណាអញ្ចឹងបានន័យថាមិនធម្មតាទេមហិទ្ធិឫទ្ធិធ្នូជ័យនេះអញ្ចឹងទេអូនត្រូវថែរក្សាឲ្យបានល្អជួយបាត់បងអំពីដៃទៀតទៅឬទេសំដេចព្រះរាមទូបង្គំជួយខ្ញុំដឹងហើយមហាសេដ្ឋីទាំងពីរព្រះបងព្រះស្វាមីឥឡូវបងសប្បាយក្នុងហារតីណាស់ហើយបងមានព្រឹកច្បတ်ត្រាអំបញ្ញមិញកំពុងតែជជែកជាមួយនឹងនរណាចាំបាច់ព្រះរាមខ្ញុំម្ចាស់ក្រោមទេតាមតាមពិតណាស់ខ្ញ
ียงบ่าอ้นเมียนแน่ปะปนปีนจังใจชลุกนี่เต้ไอ้ไอ้เต้กับใจเปลือยเลียขี้แม่อ้อมไหมThank you.
ានថ្ងៃខែបានកន្លងផុតទៅខ្សែជីវិតខ្ញុំរស់នៅសែនឆ្ងាយអំពីប្អូនខ្ញុំតែងតែមានការនឹករលឹកទៅដល់ប្អូនគ្រប់វិនាទីនីដង្ហើមចិញ្ចោរបស់ខ្ញុំជានិច្ចវោវងដួងចិត្តបងអើយតើពេលនេះអូននៅឯណាទៅអូនលឺនៅសំឡេងបងស្រីដង្ហើមហៅអូនដែរទេបងនឹកអូនណាអូនបើសិនជាអូនបានឆ្លើយតបជាមួយនឹងបងផងក្រានត្រាយេហេមកហើយអាអោអូនអើយបងនឹកអូនណាជួចចត់ព្រោះគ្មានកំណត់ពេលណាដែលបានជួបវិញពេលនេះបើអូនបានលឺសំឡេងបងកំពុងតែស្រែកប្រាប់ដងដងហើយហៅរកអូនឆ្លើយតបណាពេលពើតែបាត់ស្ងាត់ទៅគ្មានលឺសូរសំឡេងអ្វីទាំងអស់